នៅចំពោះមុខលោកឡតអូស្ទីនរដ្ឋមន្ត្រីការពិចិត្រអាមេរិកក្នុងជំនួបទ្វេភាគីរវាងកម្ពុជាអាមេរិកគឺលោកទីបាញ់រដ្ឋមន្ត្រីក្រសួងការពិចិត្រកម្ពុជាបានទទួលឲ្យអាមេរិកកុំខ្វល់ខ្វាយពីការអភិវឌ្ឍកំពង់ផែរៀមខ្លាំងពេកផ្ទុយមកវិញអាមេរិកគួរមានកង្វល់របស់ខ្លួនទៅលើបញ្ហាផ្សេងៗទៀតព្រោះកំពង់ផែរៀមមានទំហំតូចមួយប្រហែលនឹងផែននេសាទប៉ុណ្ណោះនេះបើតាមការបញ្ជាក់របស់លោកទីបាញ់នៅអំឡុងពេល
ដែលបានដាក់ថ្នាក់ដឹកនាំកម្ពុជាតែងតែចេញមកឆ្លើយតបនឹងរុញច្រានការចោទប្រកាន់របស់អាមេរិកតាក់ទងទៅនឹងការធ្វើទំនើបកម្មកំពង់ផែរៀមយ៉ាងនេះក្តីអ្នកតាមដានបញ្ហាភូមិសាស្ត្រនយោបាយយល់ថាការបញ្ជាក់របស់កម្ពុជារត់ដល់មកនោះហាក់មិនមានភាពច្បាស់លាស់មិនច្បាស់លាស់ព្រោះដំណើរទស្សនកិច្ចទៅកំពង់ផែរៀមកន្លងមកភាគីអាមេរិកត្រូវបានហាមឃាត់មិនឲ្យចូលទៅតំបន់មួយចំនួនបើតាមអ្នកវិភាគគឺកម្ពុជាគួរតែបើ
ក្រោយមានការទទួលដោយផ្ទាល់ពីអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រីវិនឌីសមែនក៏ប៉ុន្តែភាគីអាមេរិកបានចាត់ទុកដំណើរទស្សនកិច្ចនោះថាមិនពេញលេញត្បិតខ្លួនមិនអាចដើរមើលគ្រប់កន្លែងហើយទាមទារការបំពេញទស្សនកិច្ចថ្មីតែមកដល់បច្ចុប្បន្នសំណើនេះនៅតែគ្មានចម្លើយហើយប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី2ធ្នូឆ្នាំ2021ក៏បានប្រតិកម្មធ្ងន់ធ្ងរថាលោកនឹងបិទចោលលែងឲ្យមានការបំពេញទស្សនក